បានហើយម្ដងនេះសម្លេងរបស់យើងមកជាពីរោះហើយយើងនឹងដណ្ដើមព្រះបុត្រាឲ្យតតែបានព្រះអើយអ្នកណាគេចុះកូនខ្ញុំទៅយ៉ាងនេះអ្នកអើយអ្នកតើអ្នកមិនយល់ពីទឹកចិត្តជាម្ដាយទេមែនទេពុះមិនចាំជឿទៀតទេហេតុថាវាហេវវាក្បានលេបសារិកាតូចនោះទាំងរស់តតែអស់បាត់ទៅរឿងនាងសារិកាប្រត់កូនមាននិទានមួយដំណាលថាសារិកាមួយក្បាលជាសត្វបក្សីដែលឆ្លាតណាស់សារិកានោះតែងតែច្រៀងជូនគ្រប់គ្នាស្ដាប់និងបានអំណោយមកវិញនៅអាហារផងដែរនៅក្នុងសម្បុកមេសារិកាកូនឆ្លាតរបស់ម៉ែកូនចាំបន្តិចណាម៉ែទៅរកអាហារមកជូនកូនសិននិយាយហើយសារិកាហើយទៅកាន់ដើមឈើមួយដើមទៀតដែលនៅក្បែរនោះរួចក៏បានសម្លឹងមើលចោះមើលឡើងដើម្បីរកសត្វតូចៗជាអាហារដូចធម្មតាម្ដុំនេះដូចជាគ្មានកណ្ដប់គ្មានកណ្ដៀសោះมันមានកណ្ដប់កណ្ដៀមែនហើយអ្វីដែលមានគឺចចកតែណែសារិកាដ៏ភ្លឺរលោងមើលតើឯងស្អាតណាស់ហើយខ្ញុំក៏ល្បីថាឯងប៉ាកែច្រៀងផងដែរមែនទេតើបងចចបានលើមកពីណាទេបានជាថាខ្ញុំប៉ាកែច្រៀងយ៉ាងនេះអ្នកណាដែលថាមិនល្បីនោះព្រោះគ្រប់គ្នាគេនិយាយពេញនឹងទៅហើយណានាងតូចឯងល្បីខ្លាំងណាស់ណាព្រះអើយបងដូចជាបញ្ចុះខ្ញុំពេចហើយសារិកាអើយខ្ញុំនិយាយតាមត្រង់ទៅចុះខ្ញុំពិតជាចង់ស្ដាប់សំឡេងឯងណាស់តែខ្ញុំគ្មានអំណោយជូនឯងសោះមិនអីទេណាបងចាំខ្ញុំច្រៀងឲ្យបងស្ដាប់ចុះបងមិនចាំបាច់ជូនអាហារខ្ញុំក៏បានដែរមិនក៏អីសារិកាខ្ញុំរំភើបខ្លាំងណាស់សូមច្រៀងមកចុះចាឡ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 ាណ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 ាសារិកាច្រៀងពីរោះណាស់ប៉ុណ្ណឹងចុះណាបងខ្ញុំសុំទៅរកចំណីឲ្យកូនសិនណាបងថ្ងៃក្រោយសុំខ្ញុំនឹងច្រៀងឲ្យបងចុះលេថាសារិកាបំរុងតែនឹងហើចេញចចកស្រាប់តែសម្ដែងជាទុនខ្សោយគួរឲ្យអាណិតនិងបាននិយាយលីអ៊ូលដើមកថាព្រះអើយខ្ញុំពិតជាស្ដាយណាស់ហេតុថាវ័យខ្ញុំចាស់ខ្ញុំស្ដាប់មិនសូវឮសោះឬក៏ព្រោះតែខ្ញុំគ្មានអំណោយជូនគេបានជាគេមិនសូវខ្វល់ខ្វាយអញ្ចឹងនោះបងចចកកុំពិបាកចិត្តអីបងនិយាយមកមើលតើបងមានបញ្ហាអ្វីបន្ថែមមែនទេបងកុំក្រែងចិត្តអីខ្ញុំចាស់ហើយស្ដាប់មិនសូវឮដូចមុនទេបើសារិកាអាណិតមេត្តាខិតមកចិត្តនឹងច្រៀងឲ្យខ្ញុំស្ដាប់ម្ដងទៀតផងបានទេបើអញ្ចឹងខ្ញុំនឹងច្រៀងក្បែរបងបន្តិចទៅចុះឆាប់ឡើងចុះមកសារិកាខ្ញុំឃ្លានណាអូអត់ទេខ្ញុំចង់ស្ដាប់ខ្លាំងណាស់ចចកមានសេចក្តីរីករាយណាស់ព្រោះនេះជាល្បិចតាវាមានបំណងចង់ឆៃសារិកាប៉ុណ្ណោះតែភ្លាមនោះអើយសារិកាអើយកូនឯងយំហើយថាម៉េចកូនម៉ែបងចចកចាំលើកក្រោយចុះណាចាំខ្ញុំច្រៀងឲ្យបងស្ដាប់សារិកាហេតុថាភ័យពេកវាក៏បានហើរចេញដោយការខកខានការច្រៀងជូនចចកក្នុងគ្រានោះទៅគួយក្តៅក៏ហើយណាស់យើងប៊ិសទៅបានស៊ីសារិកាទៅហើយតែនាងកុកនោះដូចជារំខានពេកហើយតាមពិតកូនសារិកាគ្មានយំអ្វីទេតែនាងកុកមានចេតនាមិនឲ្យសារិកាចូលក្បែរចចកតាកូនរបស់ខ្ញុំអត់មានចំផងបងកុកអើយខ្ញុំខំតែភ័យខ្ញុំដឹងថាកូនឯងមិនបានយំទេតែខ្ញុំមិនចង់ឲ្យឯងចាញ់ល្បិចកលចចកនឹងណាដឹងដែរទេមានន័យថាបងកំពុងចង់ប្រាប់ថាបងចចកបានមានបំណងមិនល្អចំពោះខ្ញុំមែនទេមែនហើយចចកនោះណាគ្រាន់តែចង់ឆៃឯងប៉ុណ្ណោះវាគ្មានគំនិតល្អទេអ្នកណាក៏គេដឹងដែរព្រះអើយបងកុកខ្ញុំអរគុណបងណាស់បើគ្មានបងខ្ញុំមុខជាស្លាប់គ្មានអ្នកណាជួយមើលថែកូនខ្ញុំនោះទេអើយមិនអីទេហើយថ្ងៃក្រោយត្រូវប្រយ័ត្នផងកុំចេះតែចិត្តល្អមិនមើលសភាពការទៀតខ្ញុំលីហើយ
ចាបងខ្ញុំអរគុណហើយនិយាយហើយក៏បានលាទៅសម្បុកវិញកូនម៉ែថ្ងៃក្រោយម៉ែនឹងប្រយ័ត្នជាងនេះកូនកុំបារម្ភអីណាចវិញមិនតាន់អស់ចិត្តទេហេតុថាចង់ឆៃសាច់សារិកាវាក៏បានដើរមកនឹងបានសម្ដែងនិយាយជាកំសត់ម្ដងទៀតថាអោសារិកាអើយខ្ញុំពិបាកណាស់ទើបរកឯងឃើញអូយហត់ណាស់ហត់ពេកត្មងនេះហត់មែនតែនតើបងមករកខ្ញុំដល់ទីនេះមានការអ្វីដែរទេហេតុតែខ្ញុំចង់ស្ដាប់ឯងច្រៀងនោះអីសារិកាសូមឯងច្រៀងក្បែរខ្ញុំបន្តិចបានទេខ្ញុំចង់ស្ដាប់ឯងច្រៀងមែនទេណាខ្ញុំអាចច្រៀងជូនបងបានតែសុំតបបងផងណាខ្ញុំក៏ច្រៀងមិនចិត្តបងពេកទេណាតើព្រោះថាឯងខ្លាចខ្ញុំឆៃឯងមែនទេគឺមិនហើយលបងព្រះហើយខ្ញុំចាស់ចិត្តស្លាប់ទៅហើយនឹងអ្វីដែលជាបំណងចុងក្រោយរបស់ខ្ញុំគឺចង់ស្ដាប់ឯងច្រៀងបានម្ដងមិនមែនមកឆៃឯងទេខ្ញុំមិនអាចទុកចិត្តអ្នកណាបានទេបងបើទោះបីជាបងល្អក៏ដោយព្រោះខ្ញុំនៅមានទំនួលខុសត្រូវបន្តទៀតហេតុនេះមានតែប្រយ័ត្នទៅបានបើអញ្ចឹងបានមិនអីទេតែថាតើឯងអាចច្រៀងមកឥឡូវនេះបានទេចាបានសារិកាច្រៀងចប់រួចរាល់កាលណាវាក៏បានពោលបន្តថាបានហើយបងទៅវិញចុះខ្ញុំច្រៀងបានតែប៉ុណ្្នឹងទេព្រោះខ្ញុំប្រញាប់ទៅរកចំណីណាស់ណាបងបានខ្ញុំលាហើយណាថ្ងៃក្រោយបើខ្ញុំមានអាហារខ្ញុំនឹងមករកឯងដើម្បីសុំស្ដាប់ឯងច្រៀងម្ដងទៀតចុះចាបងចោបានដើរចេញទាំងខឹងនិងមានគំនុំនៅក្នុងចិត្តលុះដល់កន្លែងមួយនោះវាក៏បានឃើញថានឹមនួនតើធ្វើបែបណាទៅខ្ញុំអាចយកបេះដូងព្រះបត្រាបានទៅខ្ញុំគិតថាព្រះនាងស្អាតដាច់គេទៅហើយហេតុនេះដើម្បីយកបេះដូងព្រះបត្រាបានមិនពិបាកទេតែយើងគិតថាមិនគ្រប់គ្រាន់ទេក្រៅពីសម្រស់ច្បាប់ស្រីចរិយាខ្ញុំគួរតែមានទេពកោសល្យបន្ថែមទៅបានមែនហើយព្រះនាងការដែលមានទេពកោសល្យគឺល្អណាស់ឯងនេះគ្មានបានការអ្វីសោះអ្វីតាមតែយើងរហូតដដែលនឹងព្រះមេគឺថាយើងចេះរាំរបាំអប្សរាចេះលេងឧបករណ៍ខ្មែរបុរាណបានយ៉ាងពីរោះហើយបើយើងចេះច្រៀងទៀតនោះគឺវាល្អណាស់បើបែបនោះព្រះនាងអាចរៀនច្រៀងតែម្ដងទៅព្រះមេតើធ្វើបែបណាទៅការដែលរៀនច្រៀងមិនមែនជារឿងដែលងាយស្រួលនោះទេចោះសារិកានោះអីសត្វនេះពូកែច្រៀងណាស់បើចេះតាមវាគឺមុខជាល្អប្លែកដាច់គេមិនខានឡើយតើគួរធ្វើបែបណាទៅយកសារិកាមកបង្រៀនមែនទេឯងនេះល្ងងមែនទេគឺថាជួនគ្នានេះចោះហេតុថាមានគំនុំនឹងសារិកាវាក៏បានដើរចូលទៅរកព្រះនាងនិងបាននិយាយថាសូមថ្វាយបង្គំព្រះនាងនឹមនួនចោណាដេញវាចេញទៅព្រះអើយមិនក៏មានចោចេញមកក្បែរមាត់ព្រៃយ៉ាងនេះសេនាឆាប់មកណាជួយផងទៅកុំខ្លាចអីទូបង្គំមិនធ្វើបាបទ្រង់ទេទូបង្គំមកនេះគឺចង់ប្រាប់ដំណឹងមួយណាដឹងដែរទេតើប្រាប់អ្វីទៅទូលបង្គំបានដឹងថាសារិកាមួយក្បាលសំឡេងល្អដាច់គេសារិកានោះវាមុខជាអាចជួយទ្រង់បានតែចោមានវិធីមែនទេគឺមានក្រាបទូលឯងនិយាយមកមើលស្អែកយាមពីពនាងយាងទៅរុងភ្នំខ្មោចមួយកន្លែងនៅទីនោះមានវិញ្ញាណថ្មភ្នំវិញ្ញាណនោះទៀតសោតមុខជាអាចជួយទ្រង់បានខ្ញុំនឹងធ្វើតាមឯងចោះហេតុថាចង់បំពេញបំណងខ្លួនឯងស្អែកឡើងព្រះនាងក៏បានជាងទៅកាន់រុងភ្នំនោះតាមការប្រាប់របស់ចោពិតមែនព្រះនាងទីនេះគួរឲ្យខ្លាចណាស់ឯងនេះគ្មានបានការសោះស្ងាត់មាត់ទៅឃើញថាព្រះនាងយាងមកចោបានពួនក្បែរនោះនិងបានសម្ដែងជាសំឡេងមកកាន់ព្រះនាងថាមកដល់ហើយមែនទេយើងបានដឹងពីចចកហើយថាទ្រង់ចង់បានសម្លេងពីរោះ
តើពិតដែរទេ គឺមែនហើយតែថាតើអ្នកជាអ្នកណាទៅ យើងជាវិញ្ញាណនៃលអាងភ្នំចូលមកចុះហើយកុំខ្លាចអីយើងមុខជាអាចជួយព្រះនាងបានប្រកបណាស់ តើអ្នកមានវិធីឲ្យយើងមានសម្លេងពីរោះមែនទេសូមអ្នកនិយាយមកចោះបើយើងមានសម្លេងពីរោះបាននោះយើងនឹងសងអ្នកវិញ ពិតមែនហើយបើព្រះនាងចង់បានសម្លេងពីរោះសូមរកសារិកាមករួចយកបំពង់កវាធ្វើជាអាហារចុះនោះត្រង់មុខជាមានសម្លេងពីរោះជាមិនខាន ថាម៉េចបើបែបនោះយើងមិនមានបាបទៅហើយទេមែនទេ ទ្រង់ជាព្រះនាងទ្រង់មានបុណ្យខ្ពស់ណាស់ដូច្នេះត្រឹមសត្វសារិកាតូចតើមានបាបអីទៅ នេះជាការឆក់ល្ងងណាស់អត់ទេយើងមិនអាចធ្វើតាមទេយើងមិនអាត្មានិយមធ្វើរឿងបែបនេះឡើយ តើទ្រង់មិនចង់បានសម្លេងល្អដាច់គេទេមែនទេ អត់ទេគឺមិនចង់បានឡើយនឹមនួនតោះទៅវិញទៅវាខាតពេលពេកណាស់ព្រះមេសូមស្ដេចយាង ឈប់សិនយីចំមែនវើយ ព្រះនាងមិនធ្វើរឿងនេះទេចុះនាងនឹមនួនវិញនាងនឹងធ្វើអ្វីទៅនៅតាមផ្លូវព្រះនាងម្ចាស់ខ្ញុំមានជ្រុះបាត់របស់ហើយសូមព្រះរាជាទានទោសទ្រង់មេត្តាអនុញ្ញាតឲ្យខ្ញុំម្ចាស់ទៅរកវិញបានទេឯងនេះចំមែនបានទៅចុះយើងទៅមុនហើយព្រះមេសូមប្រយ័ត្នផងណាតានឹមនួនមានកម្រងការអីចេះមើលចុះនាងនឹមនួនបានវិលទៅរោងភ្នំនោះម្ដងទៀតហើយនៅក្នុងរោងភ្នំសួស្ដីលោកវិញ្ញាណ តើនាងមកមានការអីដែរឬមួយក៏ព្រះនាងបានបដូរប្រតិយវិញហើយមែនដែរទេ អត់ទេព្រះនាងមិនធ្វើរឿងនេះទេតែខ្ញុំជាអ្នកស្ម័គ្រនោះអីព្រោះខ្ញុំក៏ចង់បានសម្លេងពីរោះដែរ បានបើអញ្ចឹងនាងធ្វើចុះហើយកុំភ្លេចយកសាច់សារិកាមកឲ្យយើងចំណែកបំពង់កសារិកានាងយកទៅឆីចុះនាងនឹងបានដូចបំណងហើយ ចាខ្ញុំនឹងទៅក្នុងពេលនេះ នាងទៅវិញចុះនៅលើដើមឈើទាលក្បែរជ្រលងនោះមានមេសារិកាហើយនឹងមានកូនវាទៀតផងហេតុនេះនាងមិនពិបាករកយូរពេកទេ មែនណែខ្ញុំសូមអរគុណណាស់ខ្ញុំមកវិញឥឡូវហើយនាងនឹមនួនមិនចាំយូរទេនាងបានសម្ដៅទៅរកសម្បុកសារិកាយ៉ាងលឿនលោកបានទៅដល់ហើយនោះនាងនឹមនួនក៏បានសម្គាល់ឃើញថាប៉ាត់ជាមានសម្បុកសារិកាពិតមែនអូយព្រះអើយមើលចោះមានកូនវាទៀតផងវិញ្ញាណនោះពិតជាស័ក្តិសិទ្ធិមែននាងនឹមនួនមិនចាំយូរទេនាងគ្មានក្តីមេត្តាឡើយនាងបានចាប់យកកូនរបស់សារិកាតូចទាំងអស់តែម្ដងបានហើយម្ដងនេះសម្លេងរបស់យើងមកជាពីរោះហើយយើងនឹងដណ្ដើមព្រះបុត្រាឲ្យតតែបាន គ្រានោះផងដែរនាងក៏បានឃើញនិងបានព្យាយាមឆាប់នាងនឹមនួនចោះឡើងអើយទុកកូនគេវិញទៅកុំពង្រត់គេអីវាមានបាបណាស់ចេញចេញភ្លាមទៅនាងក៏ព្យាយាមណាស់តែគ្រប់ពេលនាងក៏ពុំអាចសម្រេចនោះទេព្រោះនាងនឹមនួនក៏មិនអន់ឯណាអើយកុកនេះវាកាត់ឈួតអីទៅតិចអញចាប់អាំងឥឡូវហើយចេញទៅអើយនាងសារិកាតើនាងទៅណាទៅអើយព្រះអើយមិនបានទេខ្ញុំមានតែទៅតាមរោនាងសិនទៅបានភ្លាមនោះដែរនាងក៏ហេតុថាជួយកូនសារិកាមិនបានវាក៏បានសម្ដៅទៅតាមរកមេសារិកាយ៉ាងលឿនសត្វកុកនេះចំមែនគ្រាន់បើមិនទៅទេណាឯងមុខជាខ្លាយជាកុកអាំងមិនខាននោះទេវើយនាងនឹមនួនបានធ្វើតាមចចកទាំងអស់នាងសម្លាប់កូនសារិការួចក៏បានយកផ្នែកដែលចចកបង្កប់ទុកចំណែកសាច់កូនសារិកាវិញនោះក៏បានដាក់ថ្វាយនៅលើផ្ទាំងថ្មមួយដុំសូមលោកទទួលចោះលោកវិញ្ញាណចំណែកខ្ញុំសូមផ្នែកនេះទៅឆៃសិនហើយខ្ញុំប្រញាប់មានសម្លេងពីរោះណាស់ទៅចុះមិនយូរទេក្រោយពេលឆៃរួចនាងនឹងមានសម្លេងដ៏ពីរោះដាច់គេជាមិនខានឡើយចា
មេសារិកាក្រោយត្រឡប់មកពីរោគចំណីមេសារិកាក៏បានសម្គាល់ឃើញថាសម្បុកនាងគ្មានកូននោះទេកូនម៉ែទៅណាហើយព្រះអើយអ្នកណាគេចូលកូនខ្ញុំទៅយ៉ាងនេះអ្នកអើយណាតែអ្នកមិនយល់ពីទឹកចិត្តជាម្ដាយទេមែនទេសារិកាពិតជាភ័យពិតជាពិបាកទទួលយកណាស់វាហៅផងយំផងនិងស្ទើរតែដាច់ខ្យល់ភ្លាមទៅហើយកូនអើយកូនតើកូនទៅណាទៅម៉ែបារម្ភកូនណាកូនម៉ែតើកូនលើសម្លេងម៉ែទេម៉ែយកចំណីមកជូនកូនហើយណាជន់គ្នានោះដែរនាងកោះក៏បានមកដល់និងបានពោលថាអើយសារិកាអើយខ្ញុំតាមរកឯងយូរហើយដឹងទេកូនរបស់ឯងត្រូវមនុស្សយកទៅហើយតើគេយកទៅណាទៅបងកោះខ្ញុំឃើញមនុស្សម្នាក់យកកូនឯងទៅកាន់រោងភ្នំមួយខ្ញុំសុំទោសផងណាដែលខ្ញុំមិនអាចជួយកូនឯងបានខ្ញុំទៅតាមកូនរបស់ខ្ញុំសិនសារិកាមិនបង្អង់យូរទេហេតុថាអន្តះសាពេកលើពីកប់ភ្លាមនាងក៏បានហើរសម្ដៅទៅកាន់រោងភ្នំភ្លាមមួយរំពេចតែម្ដងកូនម៉ែកូននៅទីនេះមែនទេកូនឆ្លើយម៉ែមកចចកសៅនឹងបានដើរមកឈប់ហៅទៅកូនឯងខ្លាយជាចំណីយើងអស់ហើយម្យ៉ាងទៀតបើបានជាមកហើយឲ្យយើងឆៃទៀតមកព្រោះមុននេះវាដូចជាស្ទើរណាស់បងចចកតើបងចិត្តអាក្រក់ម្ល៉េះនេះជាការរស់នៅទេអ្នកណាខ្លាំងអ្នកនោះរស់ឯងជាសត្វតូចតាចគឺឯងត្រូវតែជាចំណីយើងអញ្ចឹងហើយបើបានជាគ្មានកូនទៀតទេនោះចូលបងឆៃខ្ញុំចោះខ្ញុំមិនចង់រស់ទៀតទេល្អណាស់មកឲ្យចិត្តយើងមកសារិកាហេតុថាឈឺចាប់ពេកវាក៏មិនចង់រស់អីដែរហើយមុននឹងស្លាប់ទៅនោះវាក៏បានសច្ចាថាអោទេវតាអើយបើមានជាតិក្រោយមែននោះសូមឲ្យខ្ញុំបានរស់ជប់ជុំកុំឲ្យមានការប្រត់ប្រាស់ដូចជាជាតិនេះផងទៅចោះបងសួងហើយនោះសារិកាក៏បានខ្លាយជាចំណីក្នុងគ្រានោះទៅចំណែកចចក៏បាននិយាយថាទីបំផុតសារិកាក៏នៅតែជាចំណីរបស់យើងដដែលចចហាក់រីករាយណាស់ចំណែកនាងនឹមនួនអត់មានសម្លេងពីរោះអ្វីទេហេតុនេះនាងខឹងណាស់នាងក៏បានមកជាថ្មីនិងបានគិតថាយើងចាញ់បោកវិញ្ញាណនោះច្បាស់ណាស់មែនហើយសម្លេងនោះមកជាមិនមែនជាវិញ្ញាណទេចាំមើលណាអញនឹងលេងឯងចោះថ្ងៃមួយនោះនាងនឹមនួនបានយកសារិកាណាមួយមកដាក់នៅលើផ្ទាំងថ្មជាថ្មីហើយនាងក៏បានពួននិងចាំមើលនាចិត្តនោះផងដែរគិតទៅនាងនោះក៏ល្ងងដែរសុកក៏បែរជាយកចំណីមកឲ្យយើងមិនឈប់សោះអញអើយអញបានឆ្ងាញ់ទៀតហើយតាមពិតគឺជាចចកសោះគួរឲ្យខឹងមែនទេយើងនេះជាមនុស្សមិនគួរណាមកចាញ់បោកវាសោះមិនដូចមុនទេចចកមិនតន់បានឆៃផងនោះនឹមនួនក៏បានយកព្រួញបាញ់ចំបេះដូងមួយទំហឹងតែម្ដងអូយចុកណាស់អូយចចកក៏បានដាច់ខ្យល់ស្លាប់ក្នុងគ្រានោះទៅចំណែកនឹមនួនក៏បានរអិលជើងដួលបោកក្បាលស្លាប់ដូចគ្នាអូយឈឺណាស់កំពីមិនអាចគេចបានទេក្រោយស្លាប់ទៅវិញ្ញាណចចកនិងនឹមនួនបានទៅកើតក្នុងជាតិថ្មីคล้ายជាសារិកាវិញម្ដងហើយជាតិនេះពួកគេក៏បានคล้ายជាម្ដាយនិងកូនផងដែរនៅក្នុងព្រៃនឹមនួនបានคล้ายជាមេសារិកាចំណែកចចកคล้ายជាកូនសារិកាកូនម៉ែទៅរកចំណីឲ្យកូនសិនណាម៉ែមកវិញឥឡូវហើយកូនទ្រាំសិនណាកូនសម្លាញ់របស់ម៉ែបាទម៉ែថ្ងៃនោះ
គ្រាន់តែសារិកាបានហៅចាក់ចេញទៅស្រាប់តែមានខ្យល់បណ្ដាលឲ្យសារិកាធ្លាក់ដីមួយទំហឹងតែម្ដងម៉ែជួយកូនផងកូនឈឺណាស់អូយឈឺណាស់អូយ ជួនគ្នានោះដែរក៏មានពស់មួយក្បាលបានលឿនចេញមកនិងបាននិយាយថាអូព្រះអើយមានចំណៃនៅនឹងមាត់តែម្ដងណោអញកំពុងតែឃ្លានផងសុំឆៃសិនហើយសុំទៅមុខទៀតហាកុំអីកុំឆៃខ្ញុំអីខ្ញុំខ្លាចណាស់ស្អីគេអញកំពុងតែសុំក្តីរស់មែនទេតើយើងមិននឹងឲ្យឯងបានទៅព្រោះឯងគឺជាចំណៃយើងណាអាសារិកាតូចមែនហើយតែខ្ញុំក៏ចង់រស់ដែរខ្ញុំមិនទាន់ធំនិងមិនទាន់ចេះហើផងទេសូមមេត្តាផងទៅក្នុងការរស់នៅរបស់សត្វព្រៃនេះណាអ្នកណាខ្លាំងអ្នកនោះឈ្នះដូច្នេះឯងត្រូវតែជាចំណៃរបស់យើងឯងមិនអាចគេចទៅណាបានទេឮឃ្លាដែលពស់នោះពោលបែបនេះចចកដែលបានកើតជាថ្មីคล้ายជាកូនសារិកានេះស្រាប់តែនឹកឃើញថាពាក្យទាំងនេះវាក៏ធ្លាប់និយាយទៅកាន់សារិកាពីមុនដែរព្រះអើយកម្មអើយកម្មតែខ្ញុំពិតជាคล้ายជាចំណៃពស់នៅក្នុងពេលនេះមែនទេម៉ែជួយកូនផងម៉ែឆាប់ឡើងឲ្យយើងឆៃភ្លាមទៅពស់មិនចាំយូរទៀតទេហេតុថាវាហេវវាក៏បានលេបសារិកាតូចនោះទាំងរស់តតែអស់បាត់ទៅឆ្អែតស្រាច់ថ្ងៃនេះមិនបាច់ទៅរកចំណៃអីទៀតទេយើងរកដេកវិញប្រសើរជាងឆៃឆ្អែតងងុយដេកពស់ក៏បានលូនចេញទៅចំណែកមេសារិកាក៏បានហៅមកនិងពុំមានឃើញកូនរបស់វានោះទេកូនម៉ែតើកូននៅឯណាទៅកូនម៉ែកូនឮម៉ែហៅទេនាងនំនួនដែលកើតជាសារិកានេះភ័យណាស់នាងហៅទៅហៅមកដើម្បីរកកូនតែយ៉ាងណាក៏នាងពុំឃើញស្រមោលរបស់កូននោះទេអើកូនម៉ែអើយតើកូនទៅណាទៅនាងសារិកាបានហៅផងយំផងនាងពិបាកទទួលយកណាស់ដូច្នេះនាងបានស្រែកយំកាន់តែខ្លាំងពុំខ្មាស់ធម្មជាតិឡើយអោលោកអើយលោកតើអ្នកណាគេយកកូនខ្ញុំតើអ្នកមិនអាណិតកូនខ្ញុំដែលនៅតូចទេមែនទេតើអ្នកមិនអាណិតចិត្តជាម្ដាយទេមែនទេជួនគ្នានោះដែរមេពស់ក៏បានមកដល់ណែនាងសារិកានាងមានការអីបានជាឈឺចាប់ម្ល៉េះខ្ញុំបាត់កូនតូចរបស់ខ្ញុំហើយអូគឺកូននាងមែនទេកូនសារិកាដែលជ្រុះពីលើសំបុកនោះមែនទេណែនាងសារិកាតូចនោះយើងឆៃអស់ហើយថាមិនអាចទេមិនប៉ាត់ទេមិនក៏ពោះឆៃកូនខ្ញុំអញ្ចឹងព្រោះវាជាចំណៃយើងនោះអីចំជាឈួតមែនបើអញ្ចឹងបានខ្ញុំរស់ទៀតក៏គ្មានន័យដែរបានជាបាត់កូនទៅហើយនោះខ្ញុំក៏មិនអាចរស់នៅទៀតបានដែរចូលឆៃខ្ញុំចោះបើអញ្ចឹងឲ្យយើងឆៃមកបានឈប់សិនរឿងនេះដូចជាធ្លាប់ជួបប៉ាថៃនាងនំនួននោះអីនាងបានសម្លាប់សារិកានិងចចកដូច្នេះនាងក៏បានចាំជាតិឡើងវិញព្រមទាំងបានភ្ញាក់ខ្លួនផងដែរអោលោកអើយលោកមិនគួរណាខ្ញុំសាងកម្មលើម្ដាយកូនកេសររឿងនេះសងវិញដូចគ្នាពេកណាតើយើងឆៃបានហើយនៅប៉ាត់ណាសុំឆៃខ្ញុំចោះខ្ញុំស្ម័គ្រកាយហើយនាងនំនួនដែលកើតជាសារិកានេះក៏បានคล้ายជាចំណៃពស់ក្នុងគ្រានោះទៅគិតទៅដេកសិនល្អជាងបុគ្គលសប្បុរសបែបណានឹងទទួលបានលទ្ធផលបែបនោះជួនកាលបើទោះបីជាពេលខ្លះអាចមកយឺតបន្តិច
តែផលកម្មនៅតែទទួលកិច្ចបំផុតនោះទេ ដល់វេលាពេលយប់មកដល់យាយនឹងតានាំគ្នាសម្រានលក់ក្នុងដំណេកឆ្មានោះក៏បានដើរទៅជិតគាត់ទាំងពីរនាក់រួចក៏ប្រែក្រឡាជាទេពធីតាដ៏ស្រស់ស្អាតឈរនៅចុងជើងយាយហើយនឹងតារួចហើយនិយាយថាកូនឆ្មាបានឈរសម្លឹងមុខតាហើយនឹងយាយមួយសន្ទុះរួចក៏ហក់ស្ទុះចូលទៅក្នុងទឹកភ្លាមនោះយាយក៏ភ័យខ្លាំងពេកក៏ហក់ចូលទៅក្នុងទឹកស្រះនោះដើម្បីទៅជួយសង្គ្រោះឆ្មាតាឃើញយាយលោតចូលក្នុងទឹកបែបនេះភ័យណាស់ក៏លោតចុះទៅតាមយាយដែររឿងស្រះវេទមន្តមានរឿងនិទានមួយបានដំណាលមកថាមានយាយនិងតាពីរនាក់ជាប្តីប្រពន្ធនឹងគ្នារស់នៅយ៉ាងលំបាកវេទនាទាំងពីរនាក់យាយនិងតាគ្មានកូនចៅឡើយព្រោះតែគ្មានកូនចៅបែបនេះទើបពួកគាត់ត្រូវរកស៊ីចិញ្ចឹមជីវិតដោយខ្លួនឯងដោយត្រូវទៅស៊ីឈ្នួលដកដំឡូងឲ្យគេទោះឈឺឬជាក៏មិនហ៊ានឈប់សម្រាកឡើយព្រោះបើមិនរកតែមួយថ្ងៃពួកគាត់ច្បាស់ជាគ្មានអ្វីហូបឡើយណែយ៉ាងម៉េចហើយយាយវាក្អកអីក៏ក្អកខ្លាំងយ៉ាងនេះហ៎អើយខ្ញុំមិនអីទេតាវាជំងឺខ្ញុំតែប៉ុណ្្នឹងទៅហើយបើថាមិនស្រួលទេយាយវាឯងធ្វើតែប៉ុណ្្នឹងសិនហើយសល់ប្រមាណទុកឲ្យខ្ញុំជាអ្នកធ្វើបង្ហើយទៅចុះណាមិនអីទេតាវាខ្ញុំធ្វើបានតើជួយគ្នាទៅប្រញាប់ឆាប់បានត្រឡប់ទៅផ្ទះវិញណាអេបើថាធ្វើបានក៏តាមចិត្តចុះអញ្ចឹងប្រញាប់ញាប់ដៃញាប់ជើងទៅកុំឲ្យយប់ទាន់យាយវាលុះពេលធ្វើការរួចយាយនិងតាក៏ត្រឡប់ទៅផ្ទះវិញនៅតាមផ្លូវទៅផ្ទះនោះយាយនិងតាក៏បានប្រទះឃើញឆ្មាមួយក្បាលបាក់ជើងដើរទៅមុខលេងរួចខ្លួនស្គមស្គាំងដូចជាអត់អាហារច្រើនថ្ងៃមកហើយអញ្ចឹងដោយក្តីអាណិតអាសូរខ្លាំងពេកយាយនិងតាក៏ពិភាក្សាគ្នាយកឆ្មានោះទៅផ្ទះទៅនៅជាមួយយីតាវៀននេះគឺជាឆ្មាតើមើលចោះឆ្មានេះពិតជាគួរឲ្យស្រឡាញ់ពិតមែនហើយខ្លួនស្គមស្គាំងដូចជាអត់អាហារស៊ីចំណែកជើងវាក៏មានរបួសទៀតតាយើងយកវាទៅផ្ទះទៅអីតាបានតើយាយវាពិតជាគួរអាណិតខ្លាំងណាស់មិនដឹងថាឆ្មានេះមានម្ចាស់ឬអត់ទេណូតែបើសិនជាមានម្ចាស់មែនប្រហែលជាវាមិនមកនៅទីនេះទេតោះយាយវាពួកយើងយកវាទៅនៅផ្ទះយើងទៅខ្ញុំនឹងព្យាបាលជើងវាឲ្យជាសះស្បើយឡើងវិញណាយាយវាចាតាយាយក៏ចាប់ឆ្មានោះ3ដើម្បីយកទៅព្យាបាលនៅឯផ្ទះពេលទៅដល់ផ្ទះយាយបានដាក់ឆ្មានោះឲ្យដេកចំណែកតាចេញទៅរកបេះស្លឹកថ្នាំដើម្បីយកមកព្យាបាលជើងរបស់វាកូនឆ្មាឯងដេកទៅណាបន្តិចទៀតតានឹងយកថ្នាំមកបិទជើងឲ្យឯងហើយឯងនឹងបានដើរវិញឆាប់នេះដឹងទេយាយវាអើយណែខ្ញុំរកថ្នាំបានហើយរកថ្នាំបានហើយយាយតាមកប្រញាប់បិទជើងឲ្យឆ្មានេះទៅណាដឹងហើយយាយវាណែនៅឲ្យស្ងៀមណាបិទថ្នាំរួចហើយយ៉ាងយូរ3ថ្ងៃឆ្មានេះនឹងអាចដើរបានវិញដូចដើមហើយពិតជាពូកែបែបនេះមែនទេតាប្រកាសហើយយាយវាឯងចាំតែមើលទៅដឹងហើយពីមួយថ្ងៃទៅមួយថ្ងៃតាខំព្យាបាលជើងឆ្មានោះណាស់ចំណែកយាយវិញតែងតែដាក់បាយឲ្យឆ្មានោះស៊ីរាល់ថ្ងៃមិនដែលខានឡើយធ្វើឲ្យឆ្មាឡើងសាច់ធាត់ត្រលុកលុកកំណត់3ថ្ងៃមកដល់ឆ្មានោះក៏អាចដើរវិញបានដូចដើមយាយនិងតាសប្បាយចិត្តណាស់ពេលដែលបានឃើញឆ្មាអាចដើរបានវិញបែបនេះកូនឆ្មាតូចពេលនេះគម្រប់3ថ្ងៃហើយយើងនឹងស្រាយថ្នាំរុំនេះឲ្យឯងណែបើឯងដើរបានឯងត្រូវបង្វិលខ្លួន3ជុំឲ្យយើងឃើញណាឮទេទេវតាអើយសូមឲ្យឆ្មានេះដើរបានដូចធម្មតាវិញផងទេចុះយើងស្រាយចំណងឲ្យឯងរួចហើយឯងអាចបង្វិល3ជុំបានទេតាមើលចុះ
ឆ្មានេះអាចបង្វិលខ្លួនបានហើយតាមានន័យថាវាជាពិតមែនហើយតា អើមែនហើយយាយឆ្មានេះវាជាហើយ ខ្ញុំពិតជាសប្បាយចិត្តណាស់តាមិននឹកស្មានថាឆ្មានេះវាអាចដើរបានចឹងវិញសោះហើយ ឆ្មានោះទីបំផុតក៏បានជាសះស្បើយឡើងវិញដល់វេលាពេលយប់មកដល់យាយនិងតានាំគ្នាសម្រានលក់ក្នុងដំណេកឆ្មានោះក៏បានដើរទៅជិតគាត់ទាំងពីរនាក់រួចក៏ប្រែក្រឡាជាទេពធីតាដ៏ស្រស់ស្អាតឈរនៅចុងជើងយាយហើយនឹងតារួចហើយនិយាយថាយាយនិងតាពិតជាអ្នកមានចិត្តបុណ្យសន្តិប្រណីពិតមែនខ្ញុំនឹងជួយឲ្យលោកតានិងលោកយាយមានជីវភាពរីកចម្រើនជួយឲ្យលោកតានិងលោកយាយជាពីជំងឺពេលដែលតានិងយាយបានរីកចម្រើនយាយជាពីជំងឺពេលណាពេលនោះខ្ញុំនឹងអាចវិលត្រឡប់ទៅឋានលើវិញហើយលុះព្រលឹមឡើងយាយនិងតាបានដាក់បាយឲ្យឆ្មានោះស៊ីតែឆ្មានោះមិនព្រមស៊ីសោះវាចេះតែសម្លឹងមើលមុខលោកយាយមិនដាក់ភ្នែកឡើយ អើយឆ្មាតូចមិនក៏ឯងមិនព្រមស៊ីបាយអញ្ចឹងយ៉ាងម៉េចឯងមិនស្រួលខ្លួនមែនទេអេឆ្មាតូចឯងចង់ទៅណានឹងមិនក៏ឆ្មានេះវាមិនព្រមស៊ីបាយហើយរត់ទៅរកស្រះទឹកដែលនៅខាងក្រៅផ្ទះនោះធ្វើអីទៅណែយាយវាហើយមកឈរស្អីនៅទីនេះមានបានដាក់បាយឲ្យឆ្មាស៊ីហើយឬនៅខ្ញុំដាក់តើតាប៉ុន្តែមិនដឹងយ៉ាងម៉េចទេឆ្មានោះវាមិនព្រមស៊ីបាយដែលខ្ញុំដាក់ឲ្យឡើយហើយក៏រត់សម្ដៅទៅស្រះទឹកនៅឯណោអេអាមិនក៏អញ្ចឹងយាយតោះពួកយើងទៅតាមរកទៅតិចលោឆ្មានោះវាធ្លាក់ទឹកងាប់បាត់ទៅណាចាស់តាបើអញ្ចឹងពួកយើងឆាប់ទៅមើលទៅតោះពេលណាដែលលោកតានិងលោកយាយមកដល់យើងនឹងលោតចុះចូលទៅក្នុងទឹកនេះកូនឆ្មាតូចកូនឆ្មាតូចឯងមកឈរធ្វើអីនៅទីនេះឆាប់ទៅផ្ទះជាមួយនឹងជើងវិញទៅណាមែនហើយកូនឆ្មាតូចណែមកវិញមកណាទៅផ្ទះវិញណែកុំនៅទីនេះប្រយ័ត្នធ្លាក់ទឹកណាកូនឆ្មាបានឈរសម្លឹងមុខតាហើយនឹងយាយមួយសន្ទុះរួចក៏ហក់ស្ទុះចូលទៅក្នុងទឹកភ្លាមនោះយាយក៏ភ័យខ្លាំងពេកក៏ហក់ចូលទៅក្នុងទឹកស្រះនោះដើម្បីទៅជួយសង្គ្រោះឆ្មាតាឃើញយាយលោតចូលក្នុងទឹកបែបនេះភ័យណាស់ក៏លោតចុះទៅតាមយាយដែរឆ្មាតូចណែអើយយាយណែយាយអើយយាយណែយាយឯងយ៉ាងម៉េចហើយយាយហ៎តាឆ្មាតូចរបស់យើងយ៉ាងម៉េចហើយតាណែខ្ញុំក៏មិនដឹងដែរយាយព្រោះខ្ញុំបានលោតចុះទៅក្នុងទឹកមិញនេះណែចាប់បានតែយាយប៉ុន្តែឆ្មានោះខ្ញុំមិនបានឃើញទេអត់ទេតាត្រូវតែរកឆ្មាពួកយើងឲ្យឃើញណាខ្ញុំស្រឡាញ់ឆ្មានោះខ្លាំងណាស់ណាតាខ្ញុំនឹងលោតចុះទៅក្នុងទឹកម្ដងទៀតណែយាយវាឯងចាំនៅលើគោកនេះហើយណាចាតារៀបនឹងលោតចុះទៅក្នុងស្រះទៅហើយស្រាប់តែមានទេពធីតាខុសចេញពីក្នុងទឹកស្រះនោះមកមានរូបរាងស្រស់ស្អាតនិយាយមកកាន់លោកតាហើយនឹងលោកយាយថាណែតើនាងជានរណាជាទេពធីតាឬក៏ជាបិសាចទៅតើនាងមែនទេដែលបានចាប់យកឆ្មារបស់ខ្ញុំទៅនោះសូមវល់នាងមិនថានាងជាទេពធីតាឬជាបិសាចទេឲ្យខ្ញុំសុំឆ្មារបស់ខ្ញុំមកវិញមកឆ្មានោះខ្ញុំស្រឡាញ់ខ្លាំងណាស់ណាលោកជីលោកតាខ្ញុំគឺជាឆ្មានោះហើយថាម៉េចនាងគឺជាឆ្មាតូចនោះហេណែมันអាចទៅរួចទេឆ្មារបស់ខ្ញុំមិននឹងអាចคลายជាណាខ្ញុំគឺជាទេពធីតាឆ្មាព្រោះតែខ្ញុំមានកម្មទៅបានជាមកដល់ឋានកណ្ដាលនេះដើម្បីស្វែងរកមនុស្សដែលមានចិត្តបរិសុទ្ធទីបំផុតខ្ញុំក៏បានជួបលោកតានិងលោកជីខ្ញុំនឹងជួយឲ្យលោកតាលោកជីមានតែភាពរីកចម្រើនមានប្រាក់ហូរហៀតានឹងជីចាំតែមើលចុះពិតមែនឬទេពធីតាប៉ុន្តែធ្វើយ៉ាងម៉េចទើបខ្លាចជាអ្នកមានទ្រព្យសម្បត្តិច្រើនហូរហៀដោយទេពធីតានិយាយទៅបើពេលនេះខ្ញុំពិបាកសឹងស្លាប់ទៅហើយនោះពេលត្រឡប់ទៅផ្ទះវិញលោកតានិងលោកជីទៅបើកមើលធុងកចុះនឹងបានឃើញមាសនៅក្នុងធុងអង្ករនោះចាក់ជាមិនខានទីពិតមែនណាទេពធីតាពិតណាស់ប៉ុន្តែជីនឹងតាត្រូវជួយដល់ខ្ញុំរឿងមួយតើរឿងអ្វីទៅទេពធីតា
គឺតានឹងជីត្រូវតែជួយធ្វើបុណ្យឲ្យខ្ញុំឲ្យបានច្រើនទើបខ្ញុំអាចឆាប់បានត្រឡប់ទៅឋានលើវិញពេលនេះខ្ញុំនឹងយកស្រះនេះធ្វើជាកន្លែងដើម្បីព្យាបាលមនុស្សបើសិនជាមានអ្នកណាដែលមានជំងឺចូលតានឹងជីនាំពួកគេមកដងទឹកស្រះនេះដើម្បីទៅលុបមុងនោះពួកគេនឹងបានជាសះស្បើយជាមិនខានទីទឹកស្រះនេះពិតជាស័ក្តិសិទ្ធិពិតមែនណាពិតណាស់តាឃើញទេពេលនេះលោកយាយបាត់ក្អកហើយដោយសារតែមិញនេះលោកយាយបានលោតចូលទឹកស្រះនេះតែចំពោះការព្យាបាលគឺគ្រាន់តែយកទឹកនេះទៅលុបមុខបានហើយមែនហើយតាខ្ញុំពិតជាលែងក្អកពិតមែនអូយទេពធីតាឆ្មាបើពិតជាបែបនេះមែនពួកខ្ញុំនឹងធ្វើតាមអ្វីដែលទេពធីតាប្រាប់ទាំងអស់ខ្ញុំអរគុណតានឹងយាយហើយដែលព្រមជួយដល់ខ្ញុំនិយាយជាមួយទេពធីតាឆ្មារួចហើយតានឹងយាយក៏ប្រញាប់ប្រញាល់ត្រឡប់ទៅផ្ទះវិញយាយបានទៅបើកមើលធុងអង្ករក៏ស្រាប់តែឃើញមានមាសមួយដុំយ៉ាងធំដូចអ្វីដែលទេពធីតានិយាយពិតមែនយាយនឹងតាគ្រាន់តែឃើញភ្ញាក់ផ្អើលខ្លាំងណាស់ព្រោះមិនដែលឃើញមាសឯណាធំយ៉ាងនេះឡើយតាអើយតាពិតជាមានមាសពិតមែនអូយមាសដុំធំណាស់តាអើយឯណាយាយនេះហើយណាតាគឺនេះហើយអូពិតជាមាសពិតមែនមាសធំណាស់យាយណែនេះពួកយើងមិនមែនយល់សពទេដឹងហ៎យាយវាមិនមែនយល់សពទេតានេះគឺជាទេពធីតាឆ្មាបានប្រទានដល់ពួកយើងពិតមែនណាតាយាយវាអើយណែខ្ញុំក៏មិននឹកស្មានថាពួកយើងក៏មានថ្ងៃមានមាសធំបែបនេះដែរណាយាយវាអើយនេះក៏ព្រោះតែជាបុណ្យពួកយើងបានធ្វើជាមួយទេពធីតាឆ្មានោះហើយតាចាំដើរប្រកាសប្រាប់អ្នកស្រុកអ្នកភូមិផងថាឲ្យពួកគេមកព្យាបាលជំងឺធ្វើបែបនេះក៏ដើម្បីសន្សំបុណ្យកុសលដល់ទេពធីតាឆ្មាឲ្យឆាប់បានវិលត្រឡប់ទៅឋានទេវតាវិញណាតានេះពិតណាស់យាយខ្ញុំនឹងទៅប្រកាសប្រាប់គ្រប់គ្នាឲ្យបានដឹងពីរឿងនេះហើយខ្ញុំគិតថាក៏មិនយកប្រាក់ពីពួកគេដែរណែធ្វើបែបនេះណាខ្ញុំគិតថាក៏កាន់តែសំកុសលផលបុណ្យឲ្យទេពធីតាកាន់តែច្រើនដែរណាយាយវាចាស់តាសម្រាប់បែបនេះទៅចុះណាតាក្រោយនិយាយត្រូវគ្នាហើយនោះយាយក៏បានយកមាសនោះទៅទុកចំណែកតាវិញក៏បញ្ញាប់បញ្ញាល់ទៅប្រកោកប្រកាសប្រាប់ដល់អ្នកភូមិស្រុកឲ្យបានដឹងអំពីរឿងស្រះវេទមន្តដែលអាចជួយព្យាបាលជំងឺមនុស្សឬសត្វបានណែបងប្អូនទាំងអស់គ្នាអើយណែខ្ញុំមកហៅបងប្អូនមកនេះណាក៏ព្រោះតែមានរឿងចង់ប្រកាសប្រាប់ទៅដល់បងប្អូនទាំងអស់គ្នាដែរណែអ្នកដែលមានជំងឺធ្ងន់ឬស្រាលអាចមកព្យាបាលបាននៅស្រះទឹកវេទមន្តការទទួលការព្យាបាលនេះគឺមិនមានបងប្រាក់អ្វីទាំងអស់ជីស្រះវេទមន្តនេះហើយស្រះវេទមន្តនោះនៅទីណាទៅតាខ្ញុំដូចជាមិនដែលឮទេថាមានស្រះវេទមន្តអីគេនោះណែរឿងរ៉ាវវាពាក់ព័ន្ធនឹងស្រះវេទមន្តនោះគឺនៅស្រះខាងក្រោយផ្ទះខ្ញុំនោះតែខ្ញុំពិតជាមិនអាចលំអិតឲ្យបានច្បាស់ជាងនេះបានទេណែពីព្រោះថាវាក៏ជារឿងអាតកំបាំងដែរបើអញ្ចឹងធ្វើchẳngម៉េចទើបធ្វើឲ្យពួកយើងជឿបានទៅរឿងនេះគឺទាល់តែសាកមើលទើបដឹងច្បាស់ខ្ញុំមិនដឹងថាត្រូវនិយាយបែបណាឲ្យត្រូវនោះទេណាបានបើអញ្ចឹងខ្ញុំនាំពុកខ្ញុំទៅហើយបើសិនជាស្រះវេទមន្តនោះអាចព្យាបាលឲ្យពុកខ្ញុំដើរបានវិញនោះខ្ញុំនឹងជួយផ្សព្វផ្សាយអ្នកស្រុកអ្នកភូមិផ្សេងទៀតឲ្យបានមកព្យាបាលដែរណាមែនហើយបើសិនជាមែននោះខ្ញុំនឹងទៅដែរហើយព្រោះខ្ញុំចេះតែឈឺក្បាលមិនបាត់សោះហើយចាមិនអីទេលោកបងបើសិនជាមែននោះណាខ្ញុំនឹងប្រាប់លោកបងឲ្យបានដឹងភ្លាមបើអញ្ចឹងសម្រាប់ចិត្តតាមនេះចុះណាតាស្អែកនេះខ្ញុំនឹងនាំពុកខ្ញុំទៅហើយបានណែសម្រាប់បែបនេះទៅចុះណាលុះស្អែកឡើងមីងណយពិតជាបាននាំឪពុករបស់គាត់ទៅស្រះទឹកនោះមែនឪពុករបស់មីងណយមិនអាចដើរបានជាយូរណាស់មកហើយទោះជាខំព្យាបាលយ៉ាងណាក៏ដោយមីងណយហាក់អស់សង្ឃឹមទៅហើយថានឹងអាចព្យាបាលពុករបស់គាត់ជាប៉ុន្តែពេលឃើញតាម៉ៅទៅប្រកាសប្រាប់ពីស្រះវេទមន្តនេះគាត់ក៏នាំពុកគាត់ទៅពេលទៅដល់ស្រះទឹកយាយសំបានណែនាំឲ្យឪពុកមីងណយដាក់ជើងចូលទៅក្នុងស្រះទឹកមួយស្របក់មីនាងជួយយកគាត់ដាក់ត្រាំជើងនៅក្នុងស្រះវេទមន្តនេះហើយក៏យកទឹកលុបមុខលុបមាត់គាត់បន្តិចទៅដើម្បីបណ្ដេញរោគាទាំងឡាយទាំងពួងក្នុងខ្លួនរបស់គាត់បន្តិចទៀតជើងរបស់គាត់នឹងអាចដើរបានហើយចាជីពុកដាក់ជើងចូលទៅក្នុងស្រះនេះមកចាំខ្ញុំលុបមុខឲ្យពុកណា
អឺនេះបើសិនជាស្រះនេះពិតជាស្រះស័ក្តិសិទ្ធិពិតមែននោះសូមឲ្យជើងរបស់ខ្ញុំនេះជាផងហើយអាចដើរបានដូចដើមវិញផងទៅចុះក្រោយពេលត្រាំជើងបានមួយស្របក់ស្រាប់តែឪពុកមីងណយក៏លាន់មាត់ថាអីណែកូនជើងរបស់ពុកដូចជាអាចកម្រើកបានហើយ ពិតមែនណែពងពុកពិតជាអាចកម្រើកជើងបានពិតមែនណែ ពុកពិតជាអាចកម្រើកបានពិតមែនណាកូនណែចាំមើលពុកលើកជើងឲ្យកូនមើលឃើញទេ ហ៎ពងពុកពិតជាអាចដើរបានពិតមែនហើយពុកជាហើយពុកជាហើយ មែនហើយកូនពុកជាហើយ ឃើញទេស្រះវេទមន្តនេះពិតជាពូកែពិតមែន ណែតាអាចដើរបានទេបើដើរបានជួយងើបដើរបន្តិចទៅណែខ្ញុំដើរបានតើ ពងហើយពុកពិតជាអាចដើរបានមែនពុកលែងពិការទៀតហើយពង អើយស្រះវេទមន្តនេះពិតជាពូកែពិតមែនណែពេលត្រឡប់ទៅវិញណាខ្ញុំនឹងប្រាប់ឲ្យគ្រប់គ្នាមកព្យាបាលនៅស្រះនេះដែរហើយខ្ញុំអរគុណហើយតា តាយេទេពធីតា ទេពធីតា យេតាខ្ញុំមកនេះក៏ព្រោះតែចង់អរគុណដល់លោកតាលោកជីដែលបានជួយខ្ញុំក្នុងថ្ងៃនេះខ្ញុំទៅព្យាបាលបានតែម្នាក់ពិតមែនប៉ុន្តែសទ្ធាទាំងអស់នេះខ្ញុំទទួលបានដោយចិត្តជ្រះថ្លាណាស់ទេពធីតាខ្ញុំរីករាយនឹងជួយទេពធីតាណាខ្ញុំចង់ឲ្យទេពធីតាទៅឋានសួគ៌វិញឆាប់នេះ ពិតមែនហើយទេពធីតាខ្ញុំទាំងពីរអ្នកប្តីប្រពន្ធនឹងខំប្រឹងជួយដល់មនុស្សតាមអ្វីដែលទេពធីតាប្រាប់អ្នកមិនយូរទេទេពធីតានឹងអាចវិលត្រឡប់ទៅឋានទេវតាវិញបានជាមិនខានទេ ខ្ញុំត្រេកអរបំផុតដែលបានស្គាល់លោកយាយលោកតាលោកយាយនិងលោកតាគួរតែទទួលបាននូវការតបស្នងស័ក្តិសមបំផុតរាប់ព្រឹកលោកតាលោកជីទៅបើកធុងកោះចុះនិងទទួលបានលៀបសក្ការៈជារៀងរាល់ថ្ងៃរហូតដល់ថ្ងៃដែលខ្ញុំអស់កម្មនៅឋានកណ្ដាលនេះទេពធីតាឲ្យតែទេពធីតាបានវិលត្រឡប់ទៅឋានលើវិញពួកខ្ញុំក៏សប្បាយចិត្តណាស់ទៅហើយអត់ទេយាយនេះជាអ្វីដែលយាយនិងតាគួរទទួលបានយាយនិងតាយកទៅចុះអស់ពេលហើយខ្ញុំត្រឡប់ទៅវិញសិនហើយតាយាយសម្រាប់ចុះតាមិនដឹងជាយ៉ាងម៉េចទេខ្ញុំនេះដូចជាមានអារម្មណ៍អាណិតទេពធីតាខ្លាំងណាស់ដែលត្រូវមករងកម្មនៅឋានកណ្ដាលបែបនេះណាអាចឋាននេះក៏ដោយសារតែឧបនិស្ស័យដែរដែលរុញច្រានទេពធីតាឲ្យមកជួបនឹងពួកយើងនោះណាយាយមែនហើយតើពួកយើងសម្រាប់ទៅស្អែកនេះប្រហែលជាមានអ្នកជំងឺមកច្រើនទៀតមិនខានទេតោះយាយវាពេលព្រលឹមឡើងយាយនិងតាក៏នាំគ្នាទៅបើកធុងអង្ករក៏បានប្រទះឃើញមាសនៅក្នុងធុងអង្ករនោះទៀតយាយក៏និយាយទៅកាន់តាថាតាវាពិតជាមាសពិតមែនពួកយើងបានមាសមួយដុំទៀតហើយយាយវាឆាប់យកមាសនេះទៅលាក់ទុកសិនទៅមាសដែលទេពធីតាផ្ដល់ឲ្យពួកយើងនេះពួកយើងនឹងសន្សំវាទុកឲ្យបានល្អពេលដែលទេពធីតាអាចត្រឡប់ទៅកាន់ឋានទេវតាវិញនោះចាំពួកយើងយកមាសនេះទៅរកស៊ីនិងទុកធ្វើបុណ្យសម្រាប់ជីវិតចុងក្រោយរបស់ពួកយើងណាយាយវាចាស់តាខ្ញុំយកមាសនេះទៅទុកហើយពួកយើងដើរទៅមើលស្រាប់បន្តិចទៀតទៅណាថ្មនេះប្រហែលជាមានមនុស្សមករកចាំច្រើនហើយក៏មិនដឹងមែនហើយយាយវាឯងប្រញាប់ប្រញាល់បន្តិចទៅណាចាស់តាពិតជាដូចអ្វីដែលលោកតានិងលោកយាយរំពឹងមិនខុសពិតមែនព្រលឹមមាន់រងាវភ្លាមស្រាប់តែមានអ្នកជំងឺជាច្រើនអ្នកមកឈរតម្រង់ជួរយ៉ាងច្រើនដើម្បីរងចាំការព្យាបាលជំងឺយាយនិងតាគ្រាន់តែឃើញបែបនេះគាត់សប្បាយចិត្តណាស់ពេលដែលឃើញមនុស្សមកច្រើនតម្រង់ជួរគ្នាយ៉ាងនេះតាពិតជាមានមនុស្សច្រើនពិតមែនណែមែនហើយយាយវាតោះពួកយើងដើរទៅរកពួកគេទៅអ្នកទាំងអស់គ្នាយាយនឹងតាមកដល់ហើយមែនទេណែយាយតាខ្ញុំដឹងថាស្រះទឹកនេះគឺជាស្រះទឹកវេទមន្តដែលអាចជួយព្យាបាលជំងឺឲ្យជាខ្ញុំនិងអ្នកនៅទីនេះគឺសុទ្ធតែមានជំងឺ
ដូច្នេះទើបមកទីនេះដើម្បីមកសុំទឹកស្រះវេទមន្តនេះយកទៅលុបមុខណាអើពិតជាបានណែប៉ុន្តែសូមចូលទៅយកទឹកស្រះនោះលុបមុខម្ដងម្នាក់ដើម្បីកុំឲ្យពិបាកដណ្ដើមគ្នាយល់ទេអូបាទតាណែបើអញ្ចឹងខ្ញុំសុំទី1ហើយណាតាពីព្រោះខ្ញុំចេះតែឈឺក្បាលមិនព្រមបាត់សោះបើសិនជាស្រះនេះពិតជាស័ក្តិសិទ្ធិបែបនេះពិតមែននោះសូមឲ្យខ្ញុំបានជាពីការឈឺក្បាលរ៉ាំរ៉ៃនេះផងទៅចុះនិយាយរួចពូម៉នក៏ដើរសម្ដៅទៅកាន់ស្រះទឹកពេលទៅដល់ស្រះទឹកពូម៉នក៏យកដៃក្បង់ទឹកមកលុបមុខរួចយកទៅលាបក្បាលស្រាប់តែពេលនោះពូម៉នមានអារម្មណ៍ថាក្បាលរបស់គាត់ហាក់ស្រាលនិងលែងឈឺក្បាលដូចពីមុនទៀតហើយតាយាយក្បាលខ្ញុំដូចជាលែងឈឺហើយពិតមែនទេឃើញទេស្រះនេះពិតជាស្រះវេទមន្តពិតមែនយាយតាខ្ញុំអរគុណយាយនិងតាខ្លាំងណាស់បើមិនបានស្រះវេទមន្តនេះទេជំងឺរ៉ាំរ៉ៃរបស់ខ្ញុំប្រហែលជាមិនអាចជានោះទេណែហើយនេះប្រាក់បន្តិចបន្តួចខ្ញុំជូនយាយហើយនឹងតាមិនអីទេម៉នទុកប្រាក់នេះវិញចុះពួកខ្ញុំធ្វើបុណ្យជាមួយអ្នកគ្រប់គ្នាទេពួកខ្ញុំមិនទទួលប្រាក់នោះទេណាអូបើអញ្ចឹងសូមឲ្យផលបុណ្យកុសលដែលយាយនិងតាបានធ្វើនេះនៅតាមជាប់ខ្លួនយាយហើយនឹងតាមិនថាជាតិនេះឬជាតិណានោះទេសូមឲ្យជួបតែសំណាងល្អសុភមង្គលនិងមានទ្រព្យសម្បត្តិហូរហៀរណាយាយតាសាធុខ្ញុំអរគុណហើយម៉នអើយចាប់តាំងពីពេលនោះមករឿងស្រះវេទមន្តនេះក៏ល្បីតគ្នារហូតដល់អ្នកភូមិផ្សេងក៏មកស្រះនេះដើម្បីព្យាបាលជំងឺដែរចំណាយទេពធីតាពីមួយថ្ងៃទៅមួយថ្ងៃទទួលបានផលបុណ្យពីលោកតានិងលោកយាយច្រើនហូរហែលុះនៅយប់មួយទេពធីតាក៏ទៅជួបនឹងលោកតាលោកយាយម្ដងទៀតលោកតាលោកយាយទេពធីតានេះទេពធីតាមករកខ្ញុំទាំងជប់បែបនេះមានកិច្ចការអ្វីមែនទេខ្ញុំមកនេះព្រោះខ្ញុំចង់ប្រាប់ដល់លោកយាយលោកតាថាពេលនេះខ្ញុំទទួលបានផលបុណ្យច្រើនណាស់ដែលលោកតាលោកយាយខំធ្វើរាល់ថ្ងៃពីស្រះវេទមន្តនោះពេលនេះដល់ពេលកំណត់ខ្ញុំបានសាងបុណ្យរំដោះកម្មពៀឬរត់អស់ហើយក៏ដល់ពេលត្រូវត្រឡប់ទៅវិញហើយដែរខ្ញុំមកនេះក៏ព្រោះតែចង់មកលាលោកតាលោកយាយទេពធីតានេះទេពធីតាត្រូវត្រឡប់ទៅវិញហើយមែនទេប៉ិតមែនហើយលោកយាយពួកខ្ញុំសប្បាយចិត្តណាស់ដែលទេពធីតាអាចវិលត្រឡប់ទៅឋានទេវតាវិញបានបែបនេះអ្នកសូមឲ្យទេពធីតាត្រឡប់ទៅឋានទេវតាដោយសុខសាន្តទៅចុះតាយាយទឹកចិត្តរបស់តាយាយខ្ញុំចាំមិនភ្លេចទេចំណែកស្រះទឹកទោះបីជាខ្ញុំត្រឡប់ទៅឋានទេវតាវិញក៏ពិតមែនប៉ុន្តែខ្ញុំនៅខំក្រងស្រះទឹកមួយនេះបន្តដូច្នេះតាយាយនៅតែបន្តធ្វើបុណ្យជាមួយនឹងអ្នកដែលមានជំងឺបែបនេះលោកតាលោកយាយក៏នៅអាចសន្សំបុណ្យកុសលសម្រាប់ខ្លួនឯងបន្តទៀតខ្ញុំនឹងប្រើស្រះវេទមន្តមួយនេះដើម្បីជាផលប្រយោជន៍ដល់គ្រប់គ្នាដែលត្រូវការហើយនឹងរក្សាស្រះមួយនេះមិនធ្វើឲ្យទេពធីតាខកបំណងនោះឡើយពិតមែនហើយសូមទេពធីតាទុកចិត្តលើពួកខ្ញុំចុះខ្ញុំទុកចិត្តលើលោកយាយនិងលោកតាហើយដល់ពេលហើយខ្ញុំលាលោកតាលោកយាយសិនហើយទេពធីតាក៏ហោះឡើងទៅកាន់ឋានលើវិញចំណែកតានិងយាយបានសម្លឹងមើលទេពធីតារហូតទាល់តែទេពធីតាហោះទៅបាត់សូមទេពធីតាទៅឋានទេវតាដោយសុខសប្បាយផងចុះពេលនេះទេពធីតាត្រឡប់ទៅវិញហើយយាយអ្វីដែលពួកយើងត្រូវធ្វើបន្តនោះគឺធ្វើសេចក្តីល្អឲ្យបានច្រើនណាស់យាយចាតាចាប់តាំងពីពេលនោះមកតានិងយាយនៅតែបន្តព្យាបាលអ្នកជំងឺដោយប្រើប្រាស់ស្រះវេទមន្តនោះចំណែកឯមាសដែលទេពធីតាបានផ្ដល់ឲ្យយាយហើយនឹងតានោះយាយនិងតាបានយកវាទៅធ្វើជាទុនរកស៊ីខ្លះនិងយកទៅធ្វើបុណ្យខ្លះរហូតដល់ពួកគាត់ផុតរលត់សង្ខារនៅលើផែនដីនេះទៅ